ខ្យងបើសិនជាយើងចូលចិត្តជ្រលក់ជាមួយនឹងទឹកប្រហុកបែបយើងពីមុនណាបងប្អូនទឹកប្រហុកកសាំងឬក៏ប្រហុកក្រូចឆ្មាយើងមិនយកទៅអបគ្រឿងអីញ៉ៃញ៉ៃបងប្អូនបើធ្វើអញ្ចឹងដាក់មកជ្រលក់មកគឺអត់ត្រូវគ្នាទេធ្វើបែបសាបៗដូចខ្ញុំចេះមកបងប្អូនសាបមែនតែរសជាតិឆ្ងាញ់ណាស់អញ្ចឹងខ្ញុំមានគ្រឿងកាត់ឆ្អាបហ្នឹងគល់ខើស្លឹកក្រូចជាមួយនឹងម្ទេសស៊ុបមកសុភាហើយខ្ញុំបន្ថែមម្ទេសហុយដែរក្លុកគ្រឿងឲ្យចូលគ្នាអញ្ចឹងមកហើយយកមកចាក់ច្បល់អបជាមួយនឹងខ្យងអញ្ចឹងមកហើយបើបងប្អូនចង់កាត់ក្លិនឆ្អាបផុសខ្យងដាក់ស្រាបៀហ្គេនស្បឺទៅកន្លះកំប៉ុងមកធ្វើបែបហ្នឹងសាច់ខ្យងរបស់យើងផ្អែមហើយមិនបាត់ក្លិនបានល្អហើយដាក់ផ្ងំចោល15នាទីអីទៅបងប្អូនហើបមាត់ហ្នឹងឆ្អិនហើយខ្យងបងប្អូនអបខ្យងបែបខ្ញុំហ្នឹងទឹកជ្រលក់ដែលត្រូវបំផុតហ្នឹងគឺទឹកប្រហុកហ្នឹងហើយឬក៏ទឹកម្រេចហើយខ្ញុំចូលចិត្តបំផុតទឹកជ្រលក់ទឹកប្រហុកហ្នឹងឯងហើយរបៀបធ្វើផងខ្ញុំហ្នឹងយើងមានប្រហុកសាច់បងប្អូនក៏ច្រាមឲ្យម៉ត់ម្ទេសគីរណាជីនបងអីហ្នឹងដាក់ទៅឲ្យឈ្ងុយហើយចំណែកការធ្វើហ្នឹងយើងដាក់ប្រហុកច្រាមចូលទៅហើយចាក់ទឹកក្តៅចូលកូរឲ្យលាយល្បាយប្រហុកឲ្យទឹកហ្នឹងចូលគ្នាមកហើយយើងតម្លាក់ខ្ទឹមសម្ទេសគល់ខើស្ករសហើយបងប្អូនបន្ថែមទឹកដោះគោខាប់ច្របាច់ក្រូចឆ្មា2 3 4ផ្លែតាមចំណូលចិត្តបងប្អូនមករសជាតិភ្លក់មកល្មមបងប្អូនពេញចិត្តមកយកមកជ្រលក់ជាមួយខ្យងស្ងោរជាតិឆ្ងាញ់ណាស់បងប្អូនហើយទឹកប្រហុកហ្នឹងបើបងប្អូនចូលចិត្តសណ្តែកដីបន្ថែមដូចខ្ញុំអញ្ចឹងមកមេភ្លៀងលឹមខ្យងអប់ក្តៅជ្រលក់មួយទឹកប្រហុកឈ្ងុយជីឈ្ងុយអីជូរប្រៃជាតិឆ្ងាញ់បានញ៉ាំជាមួយនឹងហ្គេនស្បឺស្នូតិចមកកំប៉ុងចេះទៀតទៅរត់ទៅត្រូវជាតិគ្នាហ្មង